បាទសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញទំនាក់ទំនង YouTube បាទថ្ងៃនេះខ្ញុំសូមណែនាំក៏ដូចជាបង្ហាញនៅរុក្ខជាតិព្រៃមួយប្រភេទដែលរុក្ខជាតិនេះមានឈ្មោះថាចាបាទមានឈ្មោះថាចាបាទហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញក៏ដូចជាពិពណ៌នាខ្លីៗទៅលើលក្ខណៈរូបនិងស្លឹកដើមផ្កាផ្លែនិងការប្រើប្រាស់របស់ដើមចានឹងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងចូលទៅខ្លឹមសារយើងតែម្ដងទៅបាទដោយចាទៀតសោតមានពីរប្រភេទឯណោះបាទចាមានពីរប្រភេទបាទគឺដើមចានិងវល់ចាដោយសារតែដើមចានិងវល់ចាគឺងាយសម្គាល់និងងាយចំណាំមែនតែនបាទអញ្ចឹងដូច្នេះខ្ញុំសូមបង្ហាញក៏ដូចជានិយាយអំពីដើមចាមុនចំណែកឯវល់ចាយើងនឹងនិយាយបង្ហាញនៅខាងចុងវីដេអូបាទបាទដើមចាជាទូទៅជាព្រឹកមួយដែលមានកម្ពស់ចាប់ពី8ទៅ10ម៉ែត្របាទហើយភាគច្រើនហ្នឹងគឺដុះនៅតាមព្រៃដែលព្រៃជាលក្ខណៈព្រៃស្រោងព្រៃស្រាប់បាទឬក៏ដុះតាមទីវាលទំនាបជិតៗផ្ទះឬក៏ទំនាបព្រៃលិចទឹកបាទដោយដែលបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងបាទចាគឺមានរូបរាងនិងលក្ខណៈសន្តានបែបនេះបាទហើយផ្កាបាទផ្ការបស់ចាបាទផ្ការបស់ដើមចាគឺផ្កាពណ៌ក្រហមបាទពណ៌ក្រហមភៀវបើសិនជាយើងមើលពីចម្ងាយវិញគឺពណ៌ក្រហមស្តៀងទៅនឹងស្បង់ជីវររបស់ព្រះសង្ឃបាទស្តៀងទៅនឹងស្បង់ជីវររបស់ព្រះសង្ឃប៉ុន្តែបើសិនជាយើងមើលចិត្តទៅវានឹងមានឃើញរួមសសនៅពីលើត្របកផ្កាហ្នឹងបាទអញ្ចឹងផ្កាចាគឺមានលក្ខណៈបែបនេះបាទមើលទៅស្តៀងទៅនឹងផ្កាអង្គាដីឬក៏ផ្កាស្នោបាទប៉ុន្តែផ្កាពណ៌ក្រហមឬក៏ក្រហមភៀវបាទហើយជាទូទៅចានៅពេលដែលជ្រុះស្លឹកបាទជំរុះស្លឹកអស់ពេលលាស់ចេញមកវិញគឺចេញផ្កាមកហើយចេញផ្កាមុនគេបាទគឺជំរុះស្លឹកអស់ហើយគឺចេញផ្កាមុនហើយបន្ទាប់មកស្លឹកនឹងលាស់តាមក្រោយប៉ុន្តែมันប្រកាសទាំងអស់ទេសម្រាប់ដើមចាបាទទៅតាមឆ្នាំបាទទៅតាមឆ្នាំឆ្នាំខ្លះក៏ជំរុះស្លឹកហើយគឺអត់មានផ្កាទេគឺលាស់ស្លឹកខ្ចីចេញមកវិញបាទអញ្ចឹងมันប្រកាសថាជំរុះស្លឹកហើយលាស់ចេញមកវិញនៅផ្កាឬក៏ស្លឹកទេគឺអាស្រ័យទៅតាមឆ្នាំទៀតបាទអញ្ចឹងយើងចូលទៅមើលការប្រើប្រាស់នៃចាវិញម្ដងតើយើងប្រើប្រាស់ទៅលើអ្វីខ្លះហើយផ្នែកណាខ្លះនៃការប្រើប្រាស់ហ្នឹងបាទអញ្ចឹងចាគឺប្រើប្រាស់ស្ទើរតែទាំងមូលតែម្ដងបាទរឹសបាទរឹសចាគឺយើងអាចញ៉ាំបានបាទរឹសខ្ចីហ្នឹងគឺយើងអាចយកមកបរិភោគឬក៏ញ៉ាំបានហើយដើមដោយសារតែដើមចាហ្នឹងគឺមានសាច់ឈើបាទមានរូបរាងបែបនេះនៅក្នុងវីដេអូហ្នឹងដែលខ្ញុំបានបង្ហាញហ្នឹងគឺមានដើមធំដើមតូចអញ្ចឹងហើយមានសាច់ឈើរឹងអញ្ចឹងយើងអាចយកមកសង់ផ្ទះបានឬក៏ធ្វើជាបង្គោលលបងបាទអញ្ចឹងយើងអាចប្រើទៅតាមតម្រូវការពុកម៉ែបងប្អូនដែលចង់ប្រើប្រាស់តម្រូវការជាក់ស្ដែងទៅដោយសារតែចាហ្នឹងមានសាច់ឈើរឹងអញ្ចឹងយើងអាចយកមកជំនួសទៅលើផ្នែកសំណង់ក៏បានដែរចំណែកឯស្លឹកបាទស្លឹកគឺមានរូបរាងដូចនេះបាទគឺមាន3បាទចេញមកពីតងតែមួយហើយមានបែក3ហើយហើយស្លឹកចាហ្នឹងធំមានទំហំធំបើសិនជាដុះចំដីដែលល្អគឺមានទំហំធំមែនតែនបាទការប្រើប្រាស់ស្លឹកហ្នឹងជាទូទៅពុកម៉ែបងប្អូនសុកខ្សែចំការបាទគាត់នឹងដឹងការប្រើប្រាស់ច្រើនដូចជាយកវិចនំចំណីម្ហូបអាហារបាទសុកខ្សែចំការហ្នឹងបាទហើយខ្លះទៀតហ្នឹងគាត់យកទ្រាប់ដើម្បីកូរផែនស្វាយធ្វើជាដំណាប់ស្វាយហ្នឹងចាក់ពីលើស្លឹកចាហ្នឹងដើម្បីហាលឲ្យស្ងួតបាទចំណែកឯសម្បកចាវិញបាទសម្បកចាដោយសារមានជាតិសរសៃច្រើនអញ្ចឹងជាទូទៅគេច្រើនតែយកសម្បកចាហ្នឹងវិញធ្វើជាខ្សែចំណងផ្សេងវិញធ្វើជាខ្សែចំណងចងផ្សេងទៅតាមតម្រូវការដែលគាត់ចង់ចងចំណែកឯជ័រវិញបាទដើមចានៅពេលដែលយើងកាត់ទៅវានឹងចេញជ័រមកក្រហមស្តៀងទៅនឹងឈាមបាទហើយជ័រហ្នឹងគឺយើងយកប្រើប្រាស់ទៅលើអ្វីខ្លះបាទអញ្ចឹងនៅពេលដែលយើងកាប់មកចេញជ័រមកក្រហមវានឹងកអញ្ចឹងយើងយកមកបិទរបួសឬក៏ដំបៅឬក៏ព្យាបាលជំងឺរាគបាទអញ្ចឹងការប្រើប្រាស់របស់ជ័រចាហ្នឹងគឺប្រើប្រាស់ទៅលើរបួសដំបៅឬក៏ជំងឺរាគបាទចំណែកឯផ្លែឬក៏គ្រាប់បាទផ្លែគឺមានរូបរាងបែបនេះបាទការតម្រៀបគ្រាប់បាទការតម្រៀបគ្រាប់របស់ គ្រាប់ចាផ្លែចាហ្នឹងគឺមានលក្ខណៈបែបនេះបាទស្តៀងទៅនឹងដើមកន្ធំថេតផ្លែកន្ធំថេតបាទហើយគ្រាប់ហ្នឹងតើយើងយកធ្វើអ្វីខ្លះបាទជាទូទៅគ្រាប់ចាភាគច្រើនពុកម្ដាយមួយចំនួនឬក៏លោកយាយលោកតាពុកម៉ែបងប្អូននៅតាមតំបន់ខ្លះហ្នឹងគ្រាប់ចាហ្នឹងគឺយកធ្វើជាថ្នាំបញ្ចុះបាទធ្វើថ្នាំបញ្ចុះបាទអញ្ចឹងអត្ថប្រយោជន៍នៃការប្រើប្រាស់របស់ដើមចាហ្នឹងគឺមានប៉ុណ្ណឹងតោះឥឡូវយើងចូលទៅមើលវល់ចាវិញម្ដងបាទនេះបាទវល់ចាគឺមានរូបរាងបែបនេះបាទដោយសារតែដើមចាមានសាច់ឈើហើយដុះតែឯងចំណែកឯវល់ចាបាទគឺជាលក្ខណៈវល់ប៉ុន្តែវល់ហ្នឹងគឺមានសាច់ឈើដូចគ្នាបាទរឹងមានសាច់ឈើបើសិនជាយើងកាត់ទៅនឹងចេញជ័រមកក្រហមស្តៀងដូចទៅនឹងដើមចាបាទដូចបេះបិទហើយវល់ចាមួយនេះបាទគឺផ្កាហើយបាទកម្រមែនតែនវល់ចាគឺមិនងាយផ្កាទេពុកម៉ែបងប្អូនកម្រណាស់កម្រផ្កាមែនតែនហើយខ្ញុំទើបតែជួបលើកទី1ហើយដែលជួបប្រទះវល់ចាដែលមានផ្កាហើយនឹងផ្លែបាទកាលណាមានផ្កាគាត់ជាមានផ្លែហើយគឺផ្កាស្លឹកហ្នឹងគឺដូចគ្នាបាទដូចទៅនឹងដើមចាប៉ុន្តែខុសតែត្រង់វល់ចាហ្នឹងគឺវល់វារុំពឹងផ្អែកលើគេបាទហើយដើមចាហ្នឹងគឺជាលក្ខណៈដើមឈើដុះតែឯងហើយវល់ចាឬក៏ដើមចាហ្នឹងបាទជាទូទៅច្រើនតែដើមចាទេគឺដាំយកលម្អតាមសួនតាមគេហដ្ឋានសន្តាគារបូរីឬក៏មហាវិថីនៅតាមក្រុងឬក៏ជនបទអញ្ចឹងចាហ្នឹងចាត់ទុកជារុក្ខជាតិលម្អមួយប្រភេទបាទស្រស់ស្អាតមែនទែនផ្កាផ្កាពណ៌ក្រហមឆ្អិនឆ្អៅបាទហើយតាមជំនឿរបស់ពុកម៉ែបងប្អូនតាមមួយចំនួនហ្នឹងតាមបណ្ដាខេត្តមួយចំនួនហ្នឹងគាត់ថាចាវល់ហ្នឹងបើមានផ្កាហ្នឹងគឺល្អណាស់បាទល្អមែនទែនគឺគាត់យកប្រើប្រាស់ធ្វើជាឱសថបាទគាត់ថានៅពេលដែលចាវល់មានផ្កាអញ្ចឹងចាវល់ហ្នឹងគឺយើងយកឫសបាទយកឫសហ្នឹងធ្វើជាឱសថសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបញ្ហាក្រសោយបាទបញ្ហាខ្សោយក្រលៀនបាទអញ្ចឹងគាត់យកទៅដាំឬក៏យកមកត្រាំស្រាពិសាទៅដើម្បីជួយឲ្យរបត់ឈាមរបស់ពួកគាត់នឹងដំណើរការល្អបាទដំណើរការស្រួលឡើងវិញបាទអញ្ចឹងសម្រាប់អ្វីដែលខ្ញុំបានរៀបរាប់ពីពណ៌នាខ្លីៗនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេប៉ុន្តែសម្រាប់ការប្រើប្រាស់ទៅលើផ្នែកឱសថសូមពុកម៉ែបងប្អូនពិចារណាហើយមុននឹងប្រើប្រាស់ត្រូវសិក្សាក៏ដូចជាពិភាក្សាជាមួយពេទ្យឬក៏ដុកទ័រដែលមានជំនាញច្បាស់លាស់មុននឹងប្រើប្រាស់ព្រោះថាសម័យកាលនេះរាល់ឯកសារមួយចំនួនមុននឹងយើងធ្វើតាមយើងត្រូវសិក្សាឲ្យបានច្បាស់សិនបាទជៀសវាងបញ្ហាមានវិបដិសារីទៅថ្ងៃក្រោយបាទសូមពិភាក្សាជាមួយដុកទ័រឬក៏វិជ្ជបណ្ឌិតដែលមានជំនាញផ្នែកនឹងឲ្យបានច្បាស់លាស់បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងមានតែប៉ុណ្្នឹងទេបាទចុងបញ្ចប់សូមជូនពរពុកម៉ែបងប្អូនទាំងអស់ឲ្យរកស៊ីទទួលទានមានបានតិចតិចជុំទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលានិងគោរពលា